េលីដាលះបង់ខ្លាំងក្នុងអាជីពសម្ដែងរហូតរឿងខ្លះតម្រូវឲ្យមានឈុតអាក្រាតកាយទៀតផងថ្មីៗនេះតារាស្រីមានមន្តស្នេហ៍ដូចលីដាបានធ្វើឲ្យមានការចាប់អារម្មណ៍ជាថ្មីម្ដងទៀតក្នុងវិស័យសិល្បៈដោយកញ្ញាជាតួឯកស្រីក្នុងរឿងទេពធីតានិស័យក៏ដូចជាតួសម្ដែងក្នុងភាពយន្តភាគពូគីងកងដែលសុទ្ធតែជារឿងកំពុងមានការគាំទ្រខ្លាំងពីមហាជនយើងឃើញថាតារាស្រីតូចច្រឡឹងរូបនេះមានការតាក់ទាញខ្លាំងពីអ្នកគាំទ្រហើយពិសេសបំផុតគឺមានរឿងខ្លះតម្រូវឲ្យនាងប្រឡែងខ្លួនទៅទេទៀតផងដែលធ្វើឲ្យមហាជនសរសើរថានាងមានភាពក្លាហាននិងលះបង់ខ្ពស់សម្រាប់វិស័យភាពយន្តនេះទោះដឹងថាការធ្វើបែបនេះមានការរិះគន់ពីអ្នកមួយចំនួនក៏ដោយតាមរយៈរឿងកូនពស់កេងកងក្នុងឈុតមួយទឹកអូលីដាត្រូវបង្ហាញដងខ្លួនដល់តាក់ទាញផ្នែកខាងក្រៅទាំងអស់តែម្ដងយ៉ាងណាក្ដីក្នុងការសម្ដែងឈុតខ្លួនទទេបែបនេះគឺមិនមែនតែក្នុងរឿងនេះនោះទេពោគឺមាន2-3រឿងទៅហើយដែលស្រីស្អាតនេះលះបង់សម្ដែងក្នុងនោះមានខ្សែភាពយន្តដូចជាស្បែកគង់ដែលជាការសម្ដែងដោះសម្លៀកបំពាក់លើកដំបូងរបស់នាងនៅក្នុងឆ្នាំ2014ដែលនោះគឺជាឈុតមួយទឹកស្រាតកណ្ដាលធម្មជាតិមួយវិញទៀតគឺនៅក្នុងរឿងនារីវេទមន្តនៅក្នុងឆ្នាំ2016ជារឿងបន្ទាប់ដែលតារាស្រីដ៏មានប្រជាប្រិយភាពរូបនេះសម្ដែងជានារីប្រិយភ្នំដែលតម្រូវឲ្យអាក្រាតកាយជាច្រើនដងផងដែរក្នុងឈុតសិចស៊ីបែបនេះសម័យខ្លួនកញ្ញាដូចលីដាក៏បានប្រាប់ផងដែរថារាល់ការសម្ដែងឈុតទាំងនោះគឺសុទ្ធតែមានបច្ចេកទេសជំនួយមិនមែនតម្រូវឲ្យនាងដោះសម្លៀកបំពាក់អស់ពីខ្លួនម្ដងនោះឡើយដោយសារតែមានបច្ចេកទេសជំនួយបែបនេះហើយទើបនាងហ៊ានសម្ដែងព្រោះបាត់ដោះទាំងអស់ក៏នាងមិនហ៊ានថតនោះដែរនាងខ្ញុំផេងផលធីតាពីកម្មវិធីសិល្បៈកំសាន្តថ្នោត News